ជំរាបសួរបងប្អូនទាំងអស់គ្នាជំរាបសួរបងប្អូនដែលតាមដានចា YouTube របស់ខ្ញុំជាពិសេសគឺអ្នកដែលតាមដានតទៅនឹងចេកណាំវ៉ាទឿវីដេអូថ្ងៃនេះគឺខ្ញុំនឹងមក update បងប្អូនទាំងអស់គ្នាដោយសារតែថ្ងៃមុនហ្នឹងគឺខ្ញុំបានចេញវីដេអូនិយាយពីជីអង្កាមលាមកមាន់ដែលម្ដាយខ្ញុំគាត់ប្រើចានៅលើដើមចេកណាចាអញ្ចឹងឥឡូវនេះគឺខ្ញុំមកថតបង្ហាញចេកចាតាមការសន្យារបស់ខ្ញុំដោយសារតែខ្ញុំបានសន្យាvớiបងប្អូនថាវីដេអូក្រោយគឺខ្ញុំនឹងចេញឲ្យបង្ហាញបងប្អូនពីលទ្ធផលបន្ទាប់ពីយើងបានប្រើប្រាស់ជីលាមកមាន់ចាសម្រាប់ចេកនេះគឺម្ដាយខ្ញុំបានប្រើលាមកមាន់ហ្នឹងរយៈពេល3សប្តាហ៍មកហើយបងប្អូនឃើញថា3សប្តាហ៍នេះ ស្មៅវាដុះចាលុបចង់លុបជីនឹងបាត់ទៅហើយបងប្អូនហើយបងប្អូនឃើញទេតកតងមួយការប្រែប្រួលក្នុងរយៈពេល3សប្តាហ៍ហ្នឹងគឺថាចេករបស់យើងគឺស្ទុះខ្លាំងមែនទែនបងប្អូនទាំងអស់គ្នាហើយស្លឹកបវាហ្នឹងគឺថាចេញមកឡើងមានកម្លាំងតែម្ដងហើយសូមបញ្ជាក់បន្តិចណាបងប្អូនចេកនេះគឺចេកណាំវ៉ាទឿចាចេកណាំវ៉ាទឿហើយមានបងប្អូនគាត់បានសួររកដែរពូចេកណាំវ៉ាទឿហ្នឹងម្ដាយខ្ញុំគាត់មានបងប្អូនប៉ុន្តែគាត់ថាបច្ចុប្បន្ននេះនិយាយទៅរហូតមកហើយគាត់អត់មានច្រើនទេបងប្អូនយកត្រឹម20ដើម30ដើមឬក៏យ៉ាងច្រើន50ដើមអីគាត់មានប៉ុន្តែបងប្អូនអាចចាំសិនអញ្ចឹងណាបើសិនជាបងប្អូនដាក់កំងមកឥឡូវនោះអត់ទាន់បានអញ្ចឹងបងប្អូនសុំចាំ10ថ្ងៃឬក៏មួយអាទិត្យអីចឹងទៅពេលបានខ្ញុំតាក់ទងទៅបងប្អូនវិញអញ្ចឹងណាចាបងប្អូនអាច chat ចូល Facebook page របស់ខ្ញុំចាកូនចាប់មានហ្នឹងចា chat មកបានហើយចេកនេះចង់ជម្រាបបងប្អូនថាដែលម្ដាយខ្ញុំក៏ដាំនេះគិតអាយុវាចាប់ពីពេលដែលម្ដាយខ្ញុំដាំហ្នឹងមកដល់ឥឡូវហ្នឹងគឺមានអាយុ1ខែកន្លះចា1ខែកន្លះបងប្អូនហើយចេកដែលគាត់ដាំនេះមិនមែនជាចេកដែលល្អទេចាដែលគាត់យកមកដាំហ្នឹងមិនមែនជាកូនល្អទេខ្ញុំនឹងទៅបង្ហាញបងប្អូនពីកូនចេកដែលគាត់ដាំដំបូងចាគឺកូនដែលសល់ពីការដាក់លក់ឲ្យភ្ញៀវណាចាគឺកូនអន់ដែលភ្ញៀវអត់យកឬក៏គាត់មិនអាចដាក់ឲ្យគេបានទេវាតូចតូចអញ្ចឹងគាត់ស្ដាយគាត់យកមកដាំចានេះកូនដំបូងដែលគាត់ដាំនេះបងប្អូនខ្ញុំឲ្យបងប្អូនមើលចានេះគឺវាតូចចាវាតូចហើយមើលទៅដូចមិនសមជារសហ្នឹងមែនទេបងប្អូនអានេះគឺរាងធំហើយចាខ្លះតូចជាងនោះទៀតនេះបងប្អូនមើលនេះគឺតូចហើយម្ដាយខ្ញុំក៏ដាំក៏ថែណាបងប្អូនអើយចានេះគឺក្រុងក្រុងដែលយើងដាក់អានេះហ៎ដាក់ដីដាក់អីតាមអាទិសតាមអីការខែប្រាំងបងប្អូនហើយនេះគឺចេកតែម្ដាយខ្ញុំក៏ដាំ អធិស្ឋានបងប្អូនហឹក្សាខ្ញុំផ្ដាសាយចាអត់សូវជាល្អទេនិយាយទៅអត់ល្អតែម្ដងគឺអន់បែបនេះបងប្អូនប៉ុន្តែដោយសារតែគាត់ថែទាំវាហើយដីនេះក៏មិនមែនជាដីល្អទេបងប្អូនមើលដីនេះទៅដឹងហើយនៅក្បែរស្រះក្បែរអីហ្នឹងបើសិនជាបងប្អូនយកចេកនៅទៅដាំនៅកន្លែងដីល្អទៀតណាគឺកាន់តែល្អហ្មងចាអានេះរយៈពេល1ខែកន្លះបងប្អូន1ខែកន្លះគឺឃើញលទ្ធផលប៉ុណ្ណេះហើយបើសិនជាបងប្អូនដាំដល់អត់ប្រើអង្កាមអត់ដាក់អង្កាមវាអាចនឹងមិនស្ទុះបានល្អដល់ប៉ុណ្ណេះទេអានេះដោយសារតែម្ដាយខ្ញុំគឺគាត់ប្រើអង្កាមចាអង្កាមលាមកមាន់ណាតែខ្ញុំបានថត post ថ្ងៃមុនហ្នឹងណាអញ្ចឹងការដាក់អង្កាមហ្នឹងគឺធ្វើឲ្យដីហ្នឹងធូរបើសិនជាមានអង្កាមលាមកមាន់ច្រើនយើងដាក់រាយតាមប្រឡោះប្រឡោះរងហ្នឹងតែម្ដងគឺកាន់តែល្អតែនេះដោយសារតែម្ដាយខ្ញុំគាត់អត់សូវមានហើយឆ្នាំហ្នឹងគឺយើងទិញគេបានតែ220ក្រុងទេចាអញ្ចឹងគឺគាត់ដាក់ជាតាមគុំហ្មងនេះបងប្អូននេះខ្ញុំអោយបងប្អូនមើលណាចានេះកាមនោះវាចង់ជ្រាបទៅអស់បាត់ហើយបងប្អូនសល់តែកតិចកាមលាមកមាន់ហ្នឹងមិនឃើញទៀតទេនេះនេះហើយសំខាន់ទូរស័ព្ទខ្ញុំវាអត់ផ្ដោតទៀតអូយអត់ focus សោះនេះចានេះអង្កាមឯងគឺដាក់តាមគល់ចេកហ្នឹងហើយចេកនេះមិនមែនជាចេកល្អទេដូចបងប្អូនឃើញចឹងតាំងពីដាក់អង្កាមហ្នឹងមកគឺប្លែកតែម្ដងបងប្អូនហើយមើលដីចាដីមិនមែនជាដីល្អទេណាបងប្អូនដីនេះគឺដីបាតស្រះសុទ្ធតែម្ដងហើយម្ដាយខ្ញុំដាំនេះខ្ញុំសរសើរគាត់មែនឧស្សាហ៍មែនបងប្អូនអើយគាត់ថែណាចាមិនមែនដាំចូលលំលំទេគឺព្រលឹមឡើងម៉ោង5ឃើញដល់គុំចេកហើយហើយចេកនេះក៏ដាំនេះបានប្រហែលជាចូល200គុំបងប្អូនតែដាំក្រោយណាចាវា200គុំហើយអត់រកអាធំខាងនោះហើយខាងនោះគឺឪពុកខ្ញុំក៏ដាំណាចូល200គុំហើយហើយវាទៅគឺល្អមកស្លឹកវាចេញមកឡងមានកម្លាំងហើយវាមានគុំខ្លះគឺមានកូនណាអញ្ចឹងខ្ញុំនឹងនាំបងប្អូនទៅមើលចាគុំដែលវាមានកូនហ្នឹងថាវាធ្លុះកូនទេក្នុងរយៈពេល1ខែកន្លះហ្នឹង។ ចាំមើលខ្ញុំឲ្យបងប្អូនមើលវាមានគុំដែលមានកូនខ្ញុំបានឃើញថ្ងៃមុនណាបងប្អូនចានេះនេះបងប្អូនអានេះដើមមួយខែកន្លះដូចគ្នាប៉ុន្តែវាចេញកូនដោយសារតែដើមដែលគាត់ដាក់ដាំកន្លែងនេះវារៀងអាចថារៀងធ្លោះចឹងវាឆាប់ចេញកូនណានេះបងប្អូនឃើញទេនេះកូននេះនេះកូនអានេះក៏កូនដែរខាងនេះក៏មានកូនចេញដែរបងប្អូនហើយតាមចន្លោះដែលកន្លែងបងប្អូនឃើញទៅនេះគឺគាត់យកស្លឹកចេកហ្នឹងនៅពេលដែលគាត់ធម្មតានេះគឺយើងតែងដើមវាអញ្ចឹងយើងកាត់ស្លឹកអញ្ចឹងគឺគាត់យកអាស្លឹកនេះឲ្យគោស៊ីចាហើយបន្តមកទៀតអាធៀងធៀងវាហ្នឹងឬក៏ដើមវាដែលកាត់ផ្លែអីហើយហ្នឹងគឺគាត់យកមកច្រាំហើយដាក់តាមចន្លោះរោងចេះបងប្អូនឃើញទេដល់ពេលអញ្ចឹងទៅវាធ្វើឲ្យស្មៅអត់សូវដុះហើយពេលមន់កកាយមន់អីអញ្ចឹងទៅគឺកាន់តែល្អចាហ្នឹងហើយគឺចង់បង្ហាញបងប្អូនអញ្ចឹងតើតងមួយចេកដែលយើងបានប្រើប្រាស់ជីកាមលាមកមន់ហើយព្រោះមានបងប្អូនចង់បានកាមលាមកមន់ហ្នឹងគេអត់មានលក់អនឡាញទេហ្នឹងបងប្អូនចង់បានខ្ញុំប្រាប់បងប្អូនហ្នឹងគាត់ថាចេះពីបងប្អូនចង់បានអាហ្នឹងបងប្អូនស៊ើបសួររម្ដុំបងប្អូនណាកន្លែងម្ដុំដែលបងប្អូនរស់នៅមានអ្នកណាគេដែលគេដូចថាគេមានចិញ្ចឹមមាន់មានកសិដ្ឋានអីបងប្អូនស៊ើបសួររកអញ្ចឹងណាសួររកទិញកាមហ្នឹងយកមកដាក់ចំការចេកនិយាយរួមកាមលាមកមាន់នេះបើដាក់មួយតំណាំអីផ្សេងអាហ្នឹងខ្ញុំមិនសូវធានាទេខ្លាចវាងាប់ដោយសារវាប្រៃវាក្តៅប៉ុន្តែបើប្រើមួយចេកគឺអត់មានខុសទាស់ទេប្រើកាន់តែច្រើនកាន់តែល្អចាហើយនេះខ្ញុំឲ្យបងប្អូនមើលចានេះកន្លែងនេះគឺបងប្អូនឃើញទេនៅតាមចន្លោះរោងហ្នឹងគឺសុទ្ធតែដើមចេកដើមចេកហ្នឹងគឺយកអាកាប់ចោលទេកាប់វាយកមកធ្វើជីណាបងប្អូនល្អណាចានេះគឺធម្មតានៅពេលដែលយើងបេះផ្លែចេកចឹងទៅយើងសល់ដើមវាមែនទេបងប្អូនអ្នកខ្លះក៏យកឲ្យគូស៊ីចឹងទៅហើយគូខ្ញុំវាស៊ីមិនអស់ទេអញ្ចឹងជាច្រើនដើមអញ្ចឹងឪពុករបស់ខ្ញុំគឺគាត់កាប់ច្រាំដាក់តាមចន្លោះរោងបែបនេះហើយគឺពេលវារលួយទៅគឺវានឹងល្អវាធូរដីធូរអីចឹងណានេះហើយចេកនេះគឺជំនាន់ទី3ហើយបងប្អូនព្រោះអីក៏ដាំពីឆ្នាំមុនខែ3ឆ្នាំ2022ណាអញ្ចឹងមកដល់ឥឡូវវាមួយឆ្នាំជាងហើយចានេះជំនាន់ទី3ហើយចាជំនាន់ទី1ទី2នេះដែលកំពុងផ្លែនេះគឺជំនាន់ទី2បងប្អូនចាកាត់អានឹងចោលទៅ គឺដោះសារក្រោយនេះសុទ្ធតែជំនាន់ទី3ហើយអញ្ចឹងណានេះគឺចេកណាំវ៉ាទឿបងប្អូនហើយសម្រាប់កូនហ្នឹងគឺមួយដើមតម្លៃ8000រៀលចាហើយតែកូនដែលយើងដាក់ឲ្យភ្ញៀវហ្នឹងគឺសុទ្ធតែកូនល្អល្អមិនមែនកូនអត់ល្អទេចាកូនអត់ល្អហ្នឹងសល់ស្ដាយដាំខ្លួនឯងនេះបងប្អូនអានេះកូនល្អល្អនេះនោះបងប្អូនឃើញណានឹងសុទ្ធតែកូនល្អល្អនេះអានេះអាម្ដងម្ដងដែលយើងទុកតាមគុំវានេះគឺទុកឲ្យវារស់តែម្ដងបងប្អូនវាស្នងមេវានឹងតែម្ដងចាហ្នឹងហើយហើយវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងឯងបងប្អូនទាំងអស់គ្នាអរគុណច្រើនជម្រាបលាចា។